បាទសួស្តីរីករាយនៅចម្រៀងមួយបទដែលមានចំណងជើងថាជួបព្រះជារៀងរហូតបាទប៉ុន្តែជាលើកទឹកចិត្តដល់បងប្អូនទាំងអស់គ្នាដែលមិនទាន់ជឿព្រះយេស៊ូវគ្រីស្ទបាទសូមទទួលយកព្រះសង្គ្រោះបាទជួយប្រឡងវិញ្ញាណរបស់យើងទៅអនាគតបាទព្រោះមានផ្លូវណាទៅឯព្រះវរបិតាបានឡើយក្រៅពីព្រះនាមព្រះយេស៊ូវគ្រីស្ទបាទអាយុរបស់មនុស្សលើលោកាព្រៀមដូចបោផានៅតាមទីវាលពីព្រឹកការីងលោស្រត្រកាលុំពីរោសីការុងរួយអំទាំងការមានខ្លឹងទាំងការអត់ខ្លឹងដល់ពេលរួយហិនហើយសុខជ្រោយដីដាក់ជីឲ្យរុងឬស្រោចទឹកប្រក៏អង់ផ្លូវកែជីវិតរបស់មនុស្សលើលោកាថ្លៃជាងបុប្ផាឬយ៉ាងណាដែរមនុស្សមានវិញ្ញាណសម្រាប់រៀងរេមានរូបកាយប្រលឹងវិញ្ញាណពីស្លាប់រូបប្រាមានប្រយោជន៍សងសញ្ញាឈាមខ្លាជាធូលីដីអង្ប្រលឹងនៃមនុស្សស្រាច់តែឬព្រះភៀមជាគ្រីស្ទៀនរូបមានសង្ឃឹមញញឹមព្រឹមព្រៃល្អល្អងស្លាប់ទៅថ្ងៃនេះខ្ញុំដឹងជាងច្បាស់ថាបានជួបព្រះជារៀងរហូតទាំងការមានក្លិនទាំងការអត់ក្លិនដល់ពេលរួយហិនហើយស្វិតជ្រោយដីដាក់ជីឲ្យរុងឬស្រោចទឹកប្រងក៏អង់ផ្លូវកែជីវិតរបស់មនុស្សលើលោកាថ្លៃជាងបុប្ផាឬយ៉ាងណាដែរមនុស្សមានវិញ្ញាណសម្រាប់រៀងរេរឿងរឿងវល់បែរកព្រះសង្គ្រោះមនុស្សមានរូបកាយប្រលឹងវិញ្ញាណពីស្លាប់រូបប្រាមានប្រយោជន៍សងសាច់ឈាមខ្លាចជាធូលីនៃអង្គប្រលឹងនៃមនុស្សស្រាច់តែគ្រីស្ទៀនរស់មានសង្ឃឹមទឹកមុខញញឹម
พรำไพรโลลังสลับตื่นไงนี้ย้อมดังแจ้งสังถ้ามาชัว